បាក់រົດយន្តបត់មិនប្រយ័តម៉ូតូ2គ្រឿងជីបុកចំកណ្ដាលខ្លួនរົດយន្តតែម្ដងបណ្ដាលឲ្យរងរបួសស្រាងនឹងធ្ងន់បងប្អូនជាទីគោរពរាប់អានរົດយន្តម៉ាកឡេនគ្រីសឺមួយគ្រឿងនៅពេលថ្មីថ្មីនេះបើកបោះដោយជនចិត្តចណ្ឌបានធ្វើឲ្យម៉ូតូ2គ្រឿងនឹងគិចមិនផុតដោយសារតែរົດយន្តនេះបានបត់មិនប្រយ័តមិនបានមើលឲ្យបានច្បាស់ ថានៅក្បែរខ្លួននឹងមានម៉ូតូពីរគ្រឿងកំពុងតែធ្វើដំណើរនៅក្នុងហេតុការណ៍នេះផងដែរអ្នកបើកបរម៉ូតូរងរបួសនិងម៉ូតូវិញខូចខាតយ៉ាងដំណំដោយសារតែរថយន្តនេះប៉ះដោយមិនមើលស្ដាំមើលឆ្វេងឲ្យបានច្បាស់លាស់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតជនជាតិចិនបើកបររថយន្ត ម៉ាឡែនគ្រីសឺសេរីទំនើបមួយគ្រឿងបើកបបបាត់មិនប្រុងប្រយ័ត្នបណ្ដាលឲ្យម៉ូតូ២គ្រឿងបើកបុកពេញទំហឹងនិងយ៉ាងហោចណាស់មនុស្ស៣នាក់រងរបួសធ្ងន់និងស្រាលហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង៣រសៀលថ្ងៃទី8ខែតឡាយឆ្នាំ2021នេះបើយោងទៅតាមការបញ្ជាក់គឺបើកចំកណ្ដាលផ្លូវនិងចំណតអូត្រេ ទោះថានៅក្នុងភូមិ6សង្កាត់លេខ4ក្រុងប្រសេះអនុខេត្តប្រសេះអនុបើយងទៅតាមការបញ្ជាក់ពីกรมរ៉មៀនគីកន្លែងកាត់បានឲ្យដឹងថាមុនពេលកាត់គឺបានឃើញរថយន្តសេរីទំនើបមួយគ្រឿងម៉ាកឡែងគ្រីសឺពណ៌សពាក់ស្លាកលេខកណាល 2C 99និង92បើកបោដោយបារះជនចិត្តចិនម្នាក់ នឹងមានមិត្តភ័ក្ដិម្នាក់ទៀតរួមដំណើរជាមួយគ្នាដោយបើកបងនៅក្នុងលបឿនលឿននៅក្នុងទិសដើរពីជើងទៅត្បូងលួមមកដល់ចំណុចកាត់ហេតក៏បានបတ်ឆ្វេងមិនប្រយ័ត្នក៏បណ្ដាលឲ្យប៉ះម៉ូតូចំនួន2គ្រឿងទៀតគៀបជាប់អ្នកបើកបងនៅពេលនោះផងណាបានប្រសិទ្ធប្រសិទ្ធបុកចំពាក់កណ្ដាលរថយន្តតែម្ដងនៃ ម៉ូតូរបស់ជន្ទ្រងគ្រួព្រៀមភ្លៀមនោះបណ្ដាលឲ្យមនុស្សប្រុសស្រីចំនួន3អ្នករងរបួសជាមួយនឹងម៉ូតូនឹងម៉ូតូទាំងពីរគ្រឿងមានរួមដូចជា1ម៉ាក់ Honda Trim ស៊េរីឆ្នាំ2021កម្ពូត1 S14 និង18ព ò ខ្មៅនិង1គ្រឿងទៀតម៉ាក់ Honda Trim ស៊េរីឆ្នាំ2012ព ò ខ្មៅក្រោយពី ការដែលសមាជិកបានបញ្ជូនជនជនក្នុងគ្រួសារទៅកាន់មន្ត្រីប៉ែតដោយឡែកអ្នកបើកបររថយន្តនិងវត្ថុផ្សេងទៀតទាំងពីរគឺត្រូវបានសមាជិកនៃកោបាយចរាចរផ្លូវគោខេបប្រសេសនោះយកទៅរក្សាត وق រងចាំការដោះស្រាយតាមនីតិវិធីនេះច្បាប់ដូចជំណរពលរា民នេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវពលរា民ថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like